ីជាបឋមលើកហាត់ប្រណមនមហសកាបងគុំរំលឹកនឹកដល់ត្រៃរតនៃមេត្តាបៃតាជីដូនជីតាជបបការីដែលលោកបានប្រោះបដៅអប់រំកូនសណ្ដងសណ្ដូនតាំងពីក្មេងខ្ចីរហូតដល់ខ្ញុំធំដឹងក្តីលោកគ្រូឧបជាចាប់ដៃលោកសូត្របល័យហើយឲ្យថោកេសាទីពីរជំរៀងយ៉ាបៃសូមលោកអើយហាត់ថាពីចម្ងាយអនកាយថ្វាយបង្គំព្រះមហាក្សត្រនៃបរិជាណាចក្រកម្ពុជាលើកហាត់ទៅវន្តាគោរពសម្ដេចទាំង3កាយមែនតែនគ្រប់ដល់សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែននាយករដ្ឋមន្ត្រីនិងលោកជំទាវកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីប្រធានកាកបាទក្រហមកម្ពុជាជាទីគោរពដោយប្រិយគោរពឯកឧត្តមអ្នកអង្គាអស់លោកហើយលោកស្រីព្រមទាំងមន្ត្រីគ្រប់ស្ថាប័ននេះឡាស់ស្បាដោយថ្ងៃចាំងកាមរស្មីដោសទុនហាក់បីដូចថ្វាយបពរដល់មួយថ្ងៃបុណ្យចម្រើនបជនអង្គសម្ដេចអើឈានចូលដល់កម្មវិធីបងប្អូនមូលមានមកអណានផ្លូវបុណ្យចម្រើនបជនសម្ដេចអើគឺសម្ដេចព្រះមហាក្សត្ររបស់ខ្មែរទំនៀមទម្លាប់នឹងបើតាមខ្ញុំដឹងមានតាំងពីព្រេងនេះកូនខ្មែរទាំងឡាយខិតខំថែទាំងក្រុងជនបទចំការស្រែតទួតឪម៉ែថែទុកបោកអីលើបានដឹងនឹងប្រារព្ធធ្វើទាំងអស់គ្នាល្បីខ្ទោខ្ទៀលក្នុងបរិជាណាចក្រកម្ពុជាល្បីគ្រប់ខេត្តឃុំស្រុកអីលើខ្ញុំបាទអស់លោកអើយឃើញមុខសូមអស់លោកខន្តីអីអ្នកចម្រៀងព្រាបបីដូចជាចង់ភៅចង់សំគ្រឿងគ្រឿងឲ្យឆ្ងាញ់ពិសាត្រូវមាត់យាយតាអំបាច់ថែមទឹកត្រីជួនកាលអ្នកហូបថាសម្លសាប់ម្នាក់មកប្រាថ្នាសម្លប្រៃតំណមដូចខ្ញុំអ្នកលេងសំដីប្រគុណលែងអីនឹងផនច្រឡំយ៉ាកូយ៉ាបៃដាសំដីគ្រប់ទីកន្លែងចូលចិត្តតែលោកតាចាស់ចាស់ខុសស្លាប់ហើយបងប្អូនកូនក្មួយនារីយុវជនយើងសាក្រោយថ្មីក្មួយក្មួយបលឺយ៉ាបៃអញ្ចឹងនាំគ្នាប្រាស់បលឺសោបាសខ្លះដាំបាយស្លកកូផ្លេចបង់ស្លឹកក្រៃអេយាយបៃអខ្លាំងណាស់មកពីព្រះភ្លេចតងរាយាយបនអត់តែបលប់បលប់ឈើច្រត់គប់គប់បងកខោធ្វើដំណើរមកដល់ខាងត្បូងរោងអាលោះខោលាត់ទៅសូផងហើយសម្លឹងមើលមិនដឹងខាងណាក្រោមមិនដឹងខាងណាលើទេវៃហើយយកមកសៀកលាន់មកថាក៏ដុំឆែកកែបថាមិនខោតាឆ្លងសុពតយាយមួយនារីយុវជនយើងសាក្រោយថ្មីលោកប្រស័យសពថ្ងៃចូលចិត្តណាស់ខាងអរំកែវចូលចិត្តនឹងក៏មិនខុសពីខ្ញុំមិនខុសពីបរមអ្នកចម្រៀងជាងជាបីហើយសូមអនុញ្ញាតសូមហាយប្រវត្តិរូបខ្លួនខ្ញុំបាទនឹងមិនតែចោះការដើមឡើយនៅក្មេងមិនទាន់កំឡោះមិនទាន់ចេះសោះទេពីរឿងជាបីឲ្យតែមានបនកាយណាមាននេះអកេះមិនប្រហេះទៅជាមួយយាយដល់ពាក់កដាផ្លូវលឿនស្គរសាសតាក់ទីងតាក់ទីងរត់អាលីងបាល់ចោលយាយអេអ
យួនកាចង់រាំពេកដេកពេលថ្ងៃសំចៃទៅទុករាំយប់យោយួនទន់តជាមិត្តភ័ក្រប្រឹងមកដៃសម្លាញ់ហើយដេកធ្វើអីស្គរសម័យនោះគេឡាំហើយឡើងពីដេកបមីបមឺបានអើពីលើយោមកពាក់ប្រៅបានអើពាក់ភ្លេចទាំងសៀកខោដល់លើយោខោមកស្លៀកភ្លេចទាំងបាត់លែវចេញអាកងេប៉ិនគុលអាស័យរងនឹងមិនមែនបងប្អូនកូនក្មួយអ្នកទស្សនាអើយនឹងអីគឺស្រុកអ្នកចាបៃឯណោះអើយទេអើយអើយតាពេលស្លៀកខោភ្លេចទាំងបិលលេចេញរាំកែវរាំគៀងកូននាងចេះតែរាដៃឆ្ងល់ខ្លួនឯងខ្លាំងសម្បើមណាស់ខ្លួននៅក្មេងមិនទាន់ចាស់ដំណើររឿងនឹងមូលហេតុអីមាត់ភ័ក្រនៅក្រំចំគៀពិបាកពេកពិបាកផ្នែកពិបាកមើលឡើងពីក្រំមកដល់លើផ្ទះក្រំបាច់ចន្ទចលបល់កាច់មិញមើលមើលមិនមើលក្រំស្អីបច្ចកោមដូចសវណ្ណទីណៃខ្លួនឯងណែក៏ដឹងឈឺពេលហ្នឹងហើយឈឺអូយពិនិត្យខ្មាស់គេចាំបច្ចដល់ចិត្តយកដៃពីរទៅខ្វិតវាសៀតតែចេញអាមួយតាមយកវែកណៃចិត្តថាអញហើយនៅសៀមជាងអត់អង្គើលួចផ្ដត់លោមើលដល់ដើរដល់អីយេដល់លយដៃទាត់ផឹកផឹកមកដើរឆាក់ឆាក់ចុងចង្អោប្រៃយេបាញ់ចឹងហើយពាក្យពេញលេខមិនគាត់បីសូមលោកហាន់តៃដល់ខ្ញុំបាទផងញាតិអើយសត្វថ្ងៃចាំជាពិបាកខ្លាំងពេកពិបាកទាំងរឿងអាងឹតផ្នែកពាក់វ៉ែនតាសង្ហាសង្អីអាសូអើយខ្លួនណាស់អើយណាខ្លួនកាន់តែចាស់វាចូលជ្រាទៅណាមកណាវាខ្វះគ្នាដែលដាក់ដៃតែខ្ញុំបាទចាស់តែឈ្មោះអាក្រមត្បាពោះរស់ឲ្យរាល់ថ្ងៃយ៉ាងសពថ្ងៃចាស់ហើយស្កើតសក់តដងបបអលាស់ណាស់លោកតាយីអលើកដើម្បីអបអសាទរក្នុងតវរាជពិធីបុណ្យចម្រើនបជួនព្រះករណាព្រះមហាវរៈសត្វវររាជបិតាគម្រប់9089យើងចូល90ព្រះវស្សាបាញ់ចឹងគីទូលមកគុំយើងខ្ញុំទាំងអស់គ្នាលើកហាត់វរវន្តាចែកជូនមីងមីរឿងមួយអដល់ໃຄៗពីដើមស្លាប់ធឿនតំណាងរាសនៅស្រុកយ៉ាក់បោះឆ្នោតបណ្ដាលធ្លាក់យ៉ាក់ប្រើឲ្យដើរជាងចាបៃការធួតំណាងរាសអើយស្រុកយ៉ាក់ស្រុកអើយប្រហែលខែប្រហែលថ្ងៃខ្ញុំអ្នកចាបៃដឹងទាំងអស់គេចាប់ដើមនិយាយពីយ៉ាក់អកមូលកូនយ៉ាក់នឹងកាចមែនផ្លូតនៅកោបរហូតដល់ដល់បានដៃបកែដល់ទីມັນរៀនរៀនអីសូ12វាប្រសិទ្ធីដល់អីសូ20គេតាំងពីសាលាខាងកើតសាលារៀនជប់អើយទាំងថ្ងៃទាំងយប់សាលារៀនប្រោះសាលាខាងត្បូងសាលារៀនលោតសាលារៀនផ្លោះសាលាខាងលិចបកែមូសាលារៀនមូមេឃបកែអាណៃសាលារៀនមូដីសាលាខាងជើងសាលាបកែសាលារៀនស្នែដាក់តែស្រីស្រីហើយពេលប្រកើយរៀនសអសារសៀលសូរិយាទេដល់ក្រែបីចេះតាំងពីណាមោមេសំពុទ្ធេយេសន្តាបនិធានយានីអិសីកលីករីវិនូនធម្មចក្របកែដល់ថ្នាក់គ្មានយៈណាមកចំនួនដៃចេញមកក្រៅប្រើបាល់
ទូស្គរប្រជុំពលមកអស់លងដីយៈកំមយៈកំឡោះដើមកោះចងកោះមកទាំងអស់គ្មានយៈណាមនៅសោះក្នុងនគរយៈខៃមកជាខ្លាំងសម្បើពេកឲ្យលើជ្រិតដូចស្និតជែកអាក្រមយកសេកដូចម្រាមដៃអាដើរខាងលើ10អសងខៃអាដើរលើដី300សមុទ្រជ្រិតបំផុតពលយៈខៃមានយៈមួយធំរោវធូកាច់ភ្នំបូកូធូកៅអីមានយ៉ាងមួយឈ្មោះកតែនតៃអើយអាយុ2500មិនទាន់មានប្តីយ៉ាងមួយទៀតឈ្មោះកតែនទឿមានទៀតរឿងរឿយឈ្មោះមានកតែនទឹកត្រីយ៉ាងមួយទៀតឈ្មោះមានឆ្នោតមួយម៉ាត់ទៅនឹងហាក់បីដូចជាខ្ញុំបាទភូតគាត់អង្វះគូត4គីឡូដីរូបរាងយ៉ាងវាខ្មៅចូលលាបប្រសើរម្ដងម្ដងជំរាបមីងមានលោកឯបងបងមិនដឹងអស់ប្រមាណហើយមិនទេកណាត់ការដាអើយថ្មិញឈើដុំ4លានកម្មញោមបានអាត្រឹមលីអូក្នុងទេកំសង្ស័យអើយមានយ៉ាក់មួយធំអស្ចារជីស្ទាកបាហាលងថ្ងៃអាយ៉ាក់មួយទៀតញ៉ាំងលេងហំជក់សៀចកំប៉ិនស្នោកចបៃមានយ៉ាក់មួយឡើងក៏ញុញញោកអើយជីគីងគោបាល់ហើយដៃសូមសម្ដេចទ្រង់អាយអាដាមមកលោកលោកស្រីស្ដាប់ឲ្យបានជាក់គីងគូស្រុកយៈធំជាងដំរីអើយមានយៈមួយពាក់សាក់ពីរយកអាទិរីធ្វើក៏ភ្លើងខ្លីអាយៈមួយទៀតពាក់អង្សាក់3ក៏ភ្លើងអត់កៃមកគេដែរអូធំម៉ែធំដល់ចិត្តកំពស់ឡើងលើ4លានមិត្តក្នុងអាសរីធំអូអ៊ីសានធំជម្រាបពូអ៊ំលោកតាលោកយាយគ្រាន់តែពីរចាំមកខ្ទង់ច្មោះដោយកោហកផ្សំផងទៅសោះបើអ៊ំអ៊ីជីម៉ូតូវិនឌីដាក់លេខ2លេខជាប់7ថ្ងៃបើហោងច្មោះយ៉ាក់ដោះសឹកតែគុំសបូវសពោចូលទៅ520ឯធំជាងតលេសាទយៈ5ស្ងាធំជាងស្ទឹងកណោបោវឹងវែង3ថ្ងៃធំអើយធំដល់ចិត្តគ្រាន់រុនផ្ចិតជ្រៅជាងដងគោធ្លាក់មកវងមក520សម័យថ្ងៃមួយយៈនោមតែមកឆក៏3ឡើងក៏ហែល3ថ្ងៃអេនោមយកខ្លាយទៅជាត្រពាំងស្ទឹងបឹងទលេអាណិតសត្វក្អកអាប់ម្លេះទេស្មានតែភៀងកក់ខែលោកលេងទៅថ្ងៃអាយៈនោមបានតែ3ថ្ងៃអ្នកស្រុកកោះអុកញ៉ាតៃចុះបងសំណាញ់យកនឹងចំជាមានរបៀបការនៅសៀមរាបសាក់4កលាស់ឥឡូវឡើងខ្លាំងសម្បើមណាស់មកសង់ផ្ទះកាស្ទឹងមានជ័យកាយអូយកាយខ្លាំងណាស់ទឹកនឹងផ្លាស់មកប្រមាណថ្ងៃបងប្អូនអើយនៅស្ទើរតែប្រុសសង្ស័យចិនអូអាស័យបាត់ទ្វារទាំងអស់ហាគ្រាន់តែគូតយកឡើងតែម៉ាងម៉ាងតាគៀកមកខាមកខាងប៉ិនភ្នំអរាយើង20និយាយនឹងមិនមែនភូតគាត់នឹងវះគូតសិតទៅពោះព្រៃក៏គូតយកដោះសិតតែគុំអាស័យអើយពោះវែងអានេម2 3ដេនេក្នុងហ្នឹងយ៉ាក់នឹងកាត់ទៅពូយ៉ាក់សោតបដដើមធ្នោតគួនជា3វិញធ្វើជាអំពាត់ដៃខ្សែតៃអត់បានដៃខ្លាចបនណាណាបើកែខ្លាំងសម្បើមណាស់ជ
ចាំបានទាល់តែព្រះត្រាស់យៈម្ដាយចេះស៊ីអាហារចំណៃចឹងក៏តានពោះវៀនក៏តានចំណៃស្បែកវាដាស់សិតតែអឹមសងត្រៃអើយបកកែខ្លាំងបំផុតបាញ់អត់មុតកាប់អត់មានមុតគាត់ត្រុតត្រុតអត់មានមុតប៉ុនក៏ចោដៃក៏បិញតាមសត្វអូតូមកតិចពីកាត់ពីលិចបាញ់រងៃមកជេបេក៏រងយៈតយខ្នងឲ្យបាញ់5ដល់10ថ្ងៃយាមួយនឹងបកែអស់ជាក្រៃវិហិនចាប់ថ្ងៃធ្វើអំពូលម៉ាត់មិនឃើញឡានស្មានតែចង្រិតបិចាត់ថ្ងៃច្បាស់យកសណ្ដែកដីយាត្រាដីភងវងឡើងលើអាកាសាលឿនអើយលឿនអស់ជាដៃពីរជើងពីរកាច់ចង្កូតបោតស្លាប់ចាក់ជន់គេអាតំណាក់ផ្សាយលង្ហិតព្រៃក៏ទៅម៉ាស៊ីន12ប៊ូស៊ី40ជន់តែមកគ្រប់ដល់ខាងកើតថ្ងៃយ៉ាងសម្ដេចរដ្ឋសំណត់ព្រះអាទិត្យលោកភ័យម៉ាច់តភ័យវាថាថ្ងៃថ្ងៃនឹងលែងលិចហ៊ានតលិចផ្ទះហើយឲ្យខ្ទេចធ្លាក់ដល់ឋានអនន្តរ័យព្រះអាទិត្យក៏លែងឃើញយសាអាយុអាយាជាប់ប្រមាណថ្ងៃព្រះអាទិត្យលោកក៏ភ័យពេកស្រែកប្រាប់មេឃមេឃក៏ភ័យស្រែកប្រាប់នាឡការដៃនាឡការដៃភ័យស្រែកប្រាប់នាឡការតសកឡោមថាថ្ងៃនឹងទៅតនិចលែងបលប៉លែងយល់ប្រយ័ត្នមកឯងដើរលឿនជាងថ្ងៃដាត់ណាស់នាឡការតសកឡោមភ័យពេកវៃម៉ងឡនដល់ផ្លប់ផ្លប់ដល់តម៉ោង2ដល់10ជាប់7ថ្ងៃឯងពងវងតែម៉ានតិចវ៉ាមិនអស់ពី3អើយហោះទៅលឿនរអវធូដល់ភ្នំយីសូចំហៀងខាងត្បូងយៈលបូតផងភោងបាក់ដើមដូង520ទេងក្បាន់ណាយលន់ស្លាក់ក្បាន់មកលន់អសូខ្ពោកអលេងត្បូងទល់មកសាប់ថ្ងៃទេងក្បាន់ពីព្រៃលន់អសូព្រុសដោយសិតកូនឆ្លុះហើយនឹងជ្រូកព្រៃយៈចាប់ស្វានស្វាខ្លាដំរីទីជាហាកម្មកាតយសាវត្រូវការណាស់រឿងឲ្យសាត់ព្រៃដំរីហើយនឹងក្លាអើយក្រុងអាសរាស៊ីមួយម៉ាត់មួយផ្លូនមួយម៉ាត់មួយផ្លូនជំរាបបងប្អូនអត់ទុកទេអាយ៉ាខៃដំរីអាណាធំធំមួយម៉ាត់មួយត្បូងមួយម៉ាត់មួយត្បូងអាណាស្ដោះស្ដោះលេបទាំងរស់ដល់ចូលក្នុងពោះជួគ្នាទាំងថ្ងៃតាំងពីបលឹមលហូតដល់បលុកយៈវិញ្ញាសាច់ដល់ពេលជួអាចសិតតែរំរីអាណាតូចតូចងាប់ក៏ដូចភ្នំអាណាធំធំបោលអាគើព្រៃឯអូខ្ញុំបាទមិនមែនអើយបើហឺនកាយកោងទៅបីដល់មកហៅលោប្រុសស្រីឯកំសត់អ្នកយបៃចាំថ្ងៃទី7ខែវិច្ឆិកាអស់លោកមកទស្សនាមុខ CTN នៅឃើញនេះពេសាជាថ្មីតែមុននឹងឲ្យបញ្ចប់បរិមដៃដល់សូមថ្វាយព្រះសពសាធុការប្រជ័យអេអេប្រការណាព្រះមហាវីរក្សត្ររាជបិតាគឺសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតយើងសពថ្ងៃព្រមទាំងសម្ដេចយាយព្រមទាំងព្រះមហាក្សត្រយើងសពថ្ងៃព្រះបរមនាថនរោត្តមសីហមុនីយទីសក្ការៈដែលជុំនឹងជាក់លើផែនដីសូ
ារណាប្រកបនៅព្រះបរមសុខព្រះកាយសប្បាយព្រះតីព្រះបញ្ញាញាណវាងវៃព្រះជួនអមេយុយឺនយូរជាងរយព្រះវសាអើនឹងលើកហាត់ថាគោរពជូនពរសម្ដេចទាំង3ព្រមទាំងលោកកន្ទាវកតៈព្រឹទ្ធបណ្ឌិតប៊ុនរ៉ាត់នេះជាទីគោរពពេញដោយប្របីព្រមទាំងបត្រាបត្រីសូមមានបារមីឈ្នះអស់មាសត្រូវខ្លោបខ្លាចនៅរដ្ឋាសុខសบายជារៀងរហូតលោកអ្នកទស្សនាលោកយាយលោកតាស្រុកស្រែចំការជួននៅបាត់នានាក្តីសូមកុំឲ្យស្គាល់រោគគេឈឺក្បាលវល់មុខជាប់ពោះរាករូសខ្លួនចាញ់កុំឲ្យកើតមានបាយកាន់អាណឹកទៅកាត់អ្នកឃ្លានជូកទាមន់មានហូបបន្តអីកុំឲ្យឈឺជាកេះឈឺជាគង់ឲ្យលោកតាគៀប្រែប្រៀកតាគៀហឹងយមោះតាំងសបោហៀធំថត់ធូរធាជាសះស្អយលហែលហើយលែងលហាត់ហើយពុទ្ធពរទាំងឡាយ4ប្រការពរព្រះសម្មាសម្ពុទ្ធសាមញ្ញតញ្ញញ័យអាយុវណ្ណៈសុខៈបលៈកំបីធៀងគ្នាឡើយមកលោកមានទុកថ្ងៃមុខឲ្យស្បើយលហើយលហើយលែងហាត់ហើយសុកហើយសុកទៀតកំបីធៀងទៀតពុទ្ធពរជ័យក្រោយពីបានស្ដាប់ខ្ញុំបាទនេះពេលសិស្សលោកគ្រូមមសុនចៅលោកតាបថៅដៃអើយសូមសុកសេរីទាំងអស់គ្នាអើយអាយអើយខណៈពេលហ្នឹងសូមលើកដៃគោរពលីអើយបាទ